Okay. Yep. What's on your mind? Ta nè kịch ấy nâng. What's on your mind? Ta nè kịch ấy nâng. I'm just thinking. Nhóm còn tayកំពុងគិតអំពីកាដូសម្រាប់ថ្ងៃខួបកំណើតរបស់ម៉ាក់ខ្ញុំ When is her birthday? តើថ្ងៃខួបកំណើតរបស់គាត់នៅថ្ងៃណា Her birthday is next week. ថ្ងៃកំណើតថ្ងៃខួបកំណើតរបស់គាត់គឺនៅសប្តាហ៍ក្រោយប៉ុន្តែយើងនឹងប្រារព្ធធ្វើពិធីខួបកំណើតនោះនៅចុងសប្តាហ៍នេះ So ដូច្នេះណាដូច្នេះ my brother's family ដូច្នេះគ្រួសារណាគ្រួសាររបស់បងប្រុសខ្ញុំអាចចូលរួមជាមួយយើងបានដែរអូខេ Have you got any idea about the gift តើអ្នកមានគំនិតណាតើអ្នកមានគំនិតអីខ្លះហើយឬនៅអំពីកាដូនោះ about the gift អំពីកាដូសម្រាប់ម៉ាក់ហ្នឹង Not yet គេអត់ទាន់មានគំនិតអីទេ Last year I bought a sweater for her កាលពីឆ្នាំមុនខ្ញុំបានទិញអាវយឺតដៃវែងមួយជូនគាត់ But this year ប៉ុន្តែឆ្នាំនេះ I want to have something special ខ្ញុំចង់មានកាដូអ្វីមួយដែលពិសេសណា special ពិសេសណា I think if you do something on your own ណាខ្ញុំគិតថាប្រសិនបើអ្នកធ្វើអ្វីមួយដោយខ្លួនឯង on your own ធ្វើអ្វីមួយដោយខ្លួនឯងឬក៏ធ្វើអ្វីមួយដោយផ្ទាល់ដៃណាមានន័យអញ្ចឹងណា Your mom will be very happy ម៉ាក់របស់អ្នកគាត់នឹងសប្បាយចិត្តខ្លាំងណាស់ណា Like handmade things ណាដូចជារបស់ដែលធ្វើដោយដៃមែនណា Like handmade things ដូចជារបស់ដែលធ្វើដោយដៃមែនណា Not really มันមានន័យបែបដូច្នោះទេណាវាមិនបែបមិនមែនជារបស់ដែលដឹងថាធ្វើដោយដៃចេញជាកាដូចេញជាវត្ថុអនុស្សាវរីយ៍នោះទេណាមិនប្រកាសថាបែបនោះទេ Even you cook the whole meal for her birthday ណាសូម្បីតែណា even ណាសូម្បីតែអ្នកចំអិនណាអាហារមួយពេលណា the whole meal ណាចំអិនខ្លួនឯងទាំងអស់មួយពេលហ្នឹងមាន 4-5 មុខគឺយើងអ្នកធ្វើទាំងអស់ណាសូម្បីតែអ្នកចំអិនអាហារណាមួយពេលហ្នឹងឯងសម្រាប់ថ្ងៃខួបកំណើតរបស់គាត់ហ្នឹង she will be happy ណាគាត់នឹងសប្បាយចិត្តហើយណាសូម្បីតែអ្នកចំអិនអាហារទាំងអស់ដែលខ្លួនឯងហ្នឹងគេគាត់នឹងសប្បាយចិត្តហើយ Great idea គំនិតល្អ I may try to make a birthday cake ណាមេនេះប្រហែលណាខ្ញុំប្រហែលជាសាកល្បងណា try សាកល្បងឬក៏ព្យាយាមណាប្រហែលជាសាកល្បងណាធ្វើនំ birthday cake ណាធ្វើនំ cake សម្រាប់ birthday ណា make a birthday cake Have you ever made one តើអ្នកធ្លាប់ធ្វើនំ cake ពីមុនមកដែរទេណាមិនប្រែថាបង្កើតទេណាប្រែថាបង្កើតក៏បានដែរប៉ុន្តែអត្ថន័យខ្មែរយើងស្ដាប់ទៅវាអត់សូវពីរោះទេណាបង្កើតនំ cake យើងអត់សូវពីរោះទេខ្មែរយើងនិយាយថាធ្វើនំ cake អញ្ចឹងណា Have you ever made one តើអ្នកធ្លាប់ធ្វើនំ cake ពីមុនមកដែរទេធ្លាប់ធ្វើដែរអត់ណា No I haven't ទេអត់ធ្លាប់ធ្វើទេ But I will try my best ប៉ុន្តែខ្ញុំនឹងខំព្យាយាមឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំណា my best ណា my best ហ្នឹងគឺអស់ពីសមត្ថភាពរបស់ខ្ញុំ Okay everyone